ផលអីបានគាត់ចាប់ទុកយើងត្រឹមជាក្រីស្រឡាញ់តែទៅអត់រួចក៏ព្រោះដោយសារគាត់មានដៃគូជីវិតហើយហើយឬក៏អាចនិយាយថាក្រុមគ្រួសារគាត់មិន support មិនណែនាំឲ្យអ្នកទាំងពីរយកគ្នាឬស្រឡាញ់គ្នាហើយនឹងផានណែនាំឬបដិបត្តិជំនវិញខ្លួនគាត់ណាពីថ្ងៃទី1ដល់ថ្ងៃទី10តំណងអ្នកទាំងពីរហិងសង្កេតឬសង្កាអន្តរជាតិរួមគ្នាហ្មងពីថ្ងៃទី1ដល់ថ្ងៃទី20ក៏អត់ដែរពី21ដល់ចុងខែស្ងាត់ជ្រាបហ្មងកាន់តែឆ្ងាយអនុញ្ញាតទេផ្ដាស់ព្រះអង្គតាមត្រិសាណែដែលចាប់ផៃឈុតទេ2បើផ្លូវម៉ែគ្រូផងគាត់ផ្ដាល់ភាពសំខាន់ដល់អ្នកនៅកម្រិតណាមួយភាពសំខាន់របស់គាត់ដែលផ្ដាល់ឲ្យយើងនៅក្នុងកម្រិតណាអ្វីដែលអ្នកទាំងពីរឬរវាងអ្នកទាំងពីរកំពុងជួបប្រទះបបញ្ហាខ្លួនឯងយើងផ្ទាល់ណាបញ្ហារឿងតាក់ទងមួយដូចយើងរៀងបច្ច័យប្រចាំគាត់យើងដូចសង្ស័យគាត់ណាតែសម្រាប់គាត់ផ្ទាល់ហ្មងនិយាយគាត់មានបញ្ហាច្រើនណាទេស័យគាត់ថាប៉ះបញ្ហាទេស័យបែបលក្ខណៈអត់ទាន់បើកឬទេស័យនៅស្ទះហ่ะគ្រប់យ៉ាងអ្នកទៅពេលទៅបើជួបឧបសគ្គមែនប៉ុន្តែសួរថាយើងបោះបង់គោដៅខ្លួនឯងចោលអត់ទេគោដៅនៅតែមានអ្វីដែលយើងចង់ធ្វើអ្វីដែលយើងចង់ទៅមុខណាយើងនៅតែទៅមុខបានអញ្ចឹងគាត់ផ្ដល់ភាពសំខាន់យើងត្រឹមតែអ្នកស្គាល់គ្នាណាឬអ្នករស់ស៊ីជាមួយគ្នាតែប៉ុណ្ណោះឬអ្នកធ្វើការជាមួយគ្នាតែប៉ុណ្ណោះណាអត់មែនជារឿងស្នេហាទេភាពសំខាន់ដែលគាត់ផ្ដល់ឲ្យយើងណាតាមតមិត្តភាពប៉ុណ្ណឹងโอเคមានហេតុផលអ្វីមនុស្សគាត់តមុនគាត់រាប់អានអាណាម្នាក់អាគាត់បើយើងនិយាយសួរស្ដាប់ប៉ុន្តែមើលកលេសង់ប៉ុន្តែមើលចំណេះដឹងខ្លាំងណាប៉ុន្តែច្បាស់ខ្លាំងហ្មងមិនចេះតែរាប់អានទេណាមកគាត់ចាប់អារម្មណ៍អ្នកណាម្នាក់គឺគាត់ប៉និតហើយប៉និតទៀតចាមិនងាយនឹងរាប់អានប្រទេសផ្ដាស់ទេហើយនឹងផងណែនាំអ
ពីថ្ងៃទី1ដល់ថ្ងៃទី10តំណងអ្នកទាំងពីរធម្មតាដូចមិត្តភក្តិចឹងពីថ្ងៃទី1ដល់ថ្ងៃទី20ជាស៊ីមស្ងាត់ពី21ដល់ចុងខែចាប់ដើមនិយាយទៀតហើយប៉ុន្តែអំពីរឿងស្នេហាវិញអនុញ្ញាតទេពទេវតាព្រះអង្គតាមខ្សែសានអ្នកដែលចាប់ផៃឈុតទេ3បោកផ្លូវម៉ៃគ្រូផងគាត់ផ្ដល់ភាពសំខាន់យើងបានត្រឹមកម្រិតណាផៃឈុតទី2នេះអាចនិយាយថារស់នៅជាមួយគ្នាប៉ុន្តែដោយលក្ខណៈបែបឬក៏មិនរស់នៅជាមួយគ្នាប៉ុន្តែអើនិយាយថាម៉េចដូចនៅជាមួយគ្នាប៉ុន្តែគាត់អត់ឲ្យតម្លៃយើងណាចង់និយាយចឹងណាគោរពអ្វីដែលអ្នកទាំងពីរឬរវាងអ្នកទាំងពីរកំពុងជួបប្រទះគាត់ផ្ដល់ភាពសំខាន់ជាងកម្រិតណាបញ្ហាដែលអ្នកតាទីកំពុងជួបប្រទះទីសិនសម្រាប់ខ្លួនយើងបញ្ហាយើងគឺយើងចាប់ខ້ອຍឧទាហរណ៍ថាយើងគិតថាធ្វើការណ៎នេះល្អឬអត់ល្អហើយឬយើងនិយាយថាការងារមួយនេះយើងគួរប្រដាក់ទុនប្រដាក់ទឹកខ້ອຍហ្មងឬក៏យើងរងចាំភ្ញៀវណាមួយជិះភ្ញៀវនោះដូចគាត់សន្យាមួយយើងសន្យាខ្យល់ណាចា៎ពាក់ព័ន្ធជាមួយនឹងកម្រិតដែលគាត់ផ្ដល់ឲ្យយើងជាមិត្តភក្តិថាជីវិតភ័ក្រឬការរស់ស៊ីចូលហ៊ុនជីវិតជាមួយគ្នាមនុស្សនេះឆ្លាញ់យើងតាព្រោះឯគ្រប់យ៉ាងនេះគាត់សំដែងចេញមកគាត់ទុនខ្លួនមួយយើងហ្មងណាគាត់ទុនខ្លួនមួយយើងគ្រប់អ្វីដែលគាត់សំដែងចេញមកជាការទុនខ្លួនមួយយើងហេតុផលអីគាត់អត់អាចនិយាយការទេនៅពេលហ្នឹងគាត់អត់អាចនិយាយការទេបាត់គាត់ទុនខ្លួនគាត់ឆ្លាញ់យើងមែនប៉ុន្តែគ្រប់យ៉ាងទាំងអស់គាត់អាចតន់និយាយថាអឺខ្ញុំឆ្លាញ់អ្នកខ្ញុំសារភាពមួយអត់បានព្រោះដូចគាត់មានចំណងណាមួយចងដល់ស្រីអត់តន់ចេញណាឬគាត់មានចំណងណាមួយចងដល់ស្រីអត់តន់ចេញណានៅកន្លែងហ្នឹងណាអីនឹងខ្វះណែនាំថ្ងៃទី1ដល់ថ្ងៃទី10តំណតំណងនៃអ្នកទាំងពីរធម្មតាស្ងៀមស្ងាត់ណាពីថ្ងៃទី11ដល់ថ្ងៃទី20ក៏ស្ងៀមស្ងាត់ដែរតែពី21ដល់ចុងខែឃើញគាត់តាក់ទងមកខ្លួនឯងគាត់អ្នកតាក់ទងមកយើងខ្លួនឯងជួនពោឲ្យអ្នកដែលចាប់ផៃទាំង3ឈុតតាំងពីឈុតទី1រហូតដល់ឈុតទី3សម័យជោគជ័យក្នុងការងារប្រកាសស្នេហា